ជំរាបសួរស្ដីពុកម៉ែបងប្អូនបានថ្ងៃនេះមានមុខម្ហូបថ្មីថ្ងៃស្លគ្មានកម្រងទុកថ្ងៃស្លបហាត្រីបុកជាមួយម្សៅថ្ងៃហើយបន្លែរបស់យើងបងប្អូននឹងឃើញក្បាលវីដេអូស្រាប់ថ្ងៃឥឡូវខ្ញុំពងតាបុកគ្រឿងជាមួយនឹងល្មៀតម្ដេងគុលក្រេថ្ងៃបងប្អូននេះត្រីចំនួនកន្លះគីឡូបាទបងប្អូនត្រីនេះត្រីស្រែចំបងប្អូនមានបងប្អូនរបស់យើងគាត់ឧបត្ថម្ភបានដោយជាងម៉ាស៊ីនម្នាក់គឺលោកបងប៉ែតហ្នឹងហើយអរគុណច្រើនសម្រាប់ការឧបត្ថម្ភត្រីមួយនេះហ្នឹងហើយក៏អត់បានសម្លផ្ញើគូនគាត់ដែរដោយសារយើងបែងចែកជាច្រើនចំណែកពេកហ្នឹងហើយបងហើយជាងប៉ែតគាត់ថាបងអើយហូបទៅត្រីហ្នឹងខ្ញុំសម្រាប់ឲ្យបងឯងហូបជាមួយបងជាងនឹងមេទេតែបើបងមានចិត្តបងទុកឲ្យខ្ញុំហូបផងតែខ្ញុំក៏អត់ចិត្តដែរជាមួយខ្ញុំមានចិត្តណាធ្វើមកហូបយើងតិចដែរបាទនេះបន្លែរបស់យើងដែលត្រូវផ្សំជាមួយនឹងសម្លម្សៅរបស់យើងបាទជាមួយត្រាវនិងល្ពៅបាទឥឡូវយើងបង់ល្ពៅចូលសិនបងប្អូនព្រោះអីល្ពៅវាក្រនឹងរលួយជាមួយនឹងត្រាវបាទប្រពន្ធរបស់ខ្ញុំនេះវិញបាទបោកសាច់ត្រីបដាលូបដែរគេមកហូបស្លម្សៅគេស្លពេលព្រឹកឯងមកស្លពេលល្ងាចអាណាតើអាសាធ្វើឯងហើយបើឯងធ្វើឲ្យគាត់ហូបហើយឯងលូធ្វើអីបានហ្នឹងហើយបងប្អូនខ្ញុំគ្រាន់តែនិយាយលេងនេះគាត់លូតែគាត់ធ្វើឲ្យហូបព្រោះអីច្រឡំម្សៅនេះជាជំនាញរបស់គាត់បងប្អូនខ្ញុំស្លអីខ្ញុំចេះធ្វើទាំងអស់តែច្រឡំម្សៅនេះខ្ញុំលាយគ្រឿងអត់ត្រូវគឺប្រហិតហ្នឹងបងប្អូនលាយបើមិនប្រៃក៏រៀងផ្អែមដែរហ្នឹងហើយឥឡូវស្អយើងចាប់ផ្ដើមឆ្អិនហើយយើងចាប់ផ្ដើមបងបន្លែខៀវចូលហ្នឹងហើយបងប្អូនបាទជាចុងក្រោយសម្លយើងដែលខ្វះមិនបានគឺទឹកម្សៅអង្ករខ្សាយយើងលាយជាមួយទឹកដើម្បីអីឲ្យវាមានភាពខាប់បងប្អូនបាទឥឡូវស្លយើងឆ្អិនហើយខ្ញុំដួសទុកឲ្យមេសិនព្រោះអីគាត់មេយើងត្រូវដួសទុកឲ្យគាត់មុនសិនហ្នឹងហើយព្រោះប៉ុណ្ណឹងមកយើងកូនចៅចាំដួសតាមក្រោយបាទឥឡូវស្លឆ្អិនហើយខ្ញុំភ្លក់ជូនបងប្អូនទស្សនាមកបងប្អូនចូលរួមទាំងអស់គ្នាបងប្អូននេះស្លម្សៅយើងឆ្អិនហើយមកហូបមកខ្ញុំទាំងអស់គ្នាបងប្អូនបាទវីដេអូយើងមានតែប៉ុណ្្នឹងដែរហ្នឹងហើយអរគុណច្រើនបងប្អូនហ្នឹងហើយជូនពរបងប្អូនសុខភាពល្អជម្រាបលាទាំងអស់គ្នាបងប្អូនបាយបាយសុខភាពល្អទាំងអស់គ្នាកុំភ្លេច share like មើលផងបងប្អូន